ក្រោកឆាអោតអស់អ្នកគ្រប់គ្រងប្រមុខផ្ដុំទេសនាអ្វីដែលថ្មីអ្វីដែលអស្ចារ្យក្នុងកម្មវិធីប្រគំតន្ត្រីដែលកាលិបជាងគេ Work on the គ្រប់គ្នាប្រកាសជាចូលចិត្តពិតជាចាប់អារម្មណ៍គ្រប់ប៉តគ្រប់ស្ទាយគ្រប់កម្ពុជាតារាចម្រៀងពិតជាខ្វល់លោកអ្នកស្រីខោអស់ពីឌួងចិត្តសប្តាហ៍នេះជួបកម្ពុជាតារាចម្រៀងក្នុងឌួងចិត្តនេះជួបមួយនឹងច្បាស់នៅបៃរិនខ្ញុំរៃសូសាណាជួបមួយនឹងខ្ញុំខុនទីដាជួបជាមួយនឹងពួកខ្ញុំក្រុម35រៀងរាល់ថ្ងៃសុខចាប់ពីម៉ោង6ល្ងាចដល់ម៉ោង8យប់កាន់តែពិសេសក៏មានការផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍ហងមាស HD TV ផងដែរ Work on the នាំមកជូនផ្ដាច់មុខជាពិសេសដោយគោះឈ្នះគោះឈ្នះឈ្នះលុយសុទ្ធ50លានរៀលរហូតដល់100រង្វាន់លើរង្វាន់អស្ចារ្យជាច្រើនទៀត